ព្រមអៅភ្លៀងកម្ពុជានឹងមានភ្លៀងខ្លាក់លីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីការព្យាករអាកាសធាតុចាប់ពីថ្ងៃទី24ដល់ថ្ងៃទី30ខែសីហាឆ្នាំ2022ក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីការព្យាករធាតុអាកាសចាប់ពីថ្ងៃទី24ដល់ថ្ងៃទី30ខែសីហាឆ្នាំ2022 ក្រសួងបញ្ជាក់ថាប្ររិជ្ជណាចកកម្ពុជាទទួលរងអតិពលច្រឡងសំពីតទីបឥណ្ឌានិងខ្ចាល់មួយសងនេរដីចាខ្ចាល់មួយសងនេរដីខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យចាទីមួយគឺដំបានទំនាបកណ្ដាលសាតានភាពអបបរមាមានពី23ទៅ25អង្សាសាតានភាពអតិបរមាមានពី33ទៅ35អង្សា អាចនឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីតិចទៅមធ្យមលីលំទៅដោយផ្គររន្ទះនិងខចោកកត្រាទន្ទឹមនឹងនោះផ្លាច់ខ្លាក៏អាចមានភ្លៀងធ្លាក់ជាបង្គូផងដែរចាទីទីដំបានកំពុងរៀបសេតានៈភិបអបបរមាមានពី22ទៅ24អង្សាសេតានៈភិបអតិបរមាមានពី31ទៅ34អង្សានឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅមធ្យមលីលំទៅដោយផ្គររន្ទះ ទន្ទឹមនោះផ្នែកខ្លះក៏អាចមានភ្លៀងធ្លាក់ជាបន្តគួរផងដែរចាទី3គឺតម្បន់មត់សម្ុតសេតានាហភិបអបបរមាមានពី23ទៅ25អង្សាសេតានាហភិបអតិបរមាមានពី31ទៅ33អង្សានឹងអាចមានភ្លៀងក្នុងកម្រិតពិកសោយទៅមធ្យមលីលំទៅដោយផ្គររន្ទះចាយើងលើស្ថានភាពធាតុអាកាសដោយបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាន